សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងបន្តិចតាក់ទងទៅនឹង GX ហើយយើងចូលទៅមើលទាំងអស់គ្នាក្នុងពេករបស់សុបាយនេះនេះអ្វីដែលយើងត្រូវមើលហើយខ្ញុំមិនដឹងថាមកទេឥឡូវយើងចូលទៅមើល version ថ្មីទាំងអស់គ្នាស្ដីអ្នកលេងចែកទាំងអស់គ្នានៅថ្ងៃអង្គារទឹកក្រោយនេះយើងនឹងធ្វើការ update លើ version របស់ GX ដែលដោយសារតែមាន player ជាច្រើនគាត់បានសំណពរថា discount និយាយទៅគេគឺបានឆាតនឹង comment ជាច្រើនដែលសំណពរជាមួយនឹងការ discount out of cross ជាមួយ 50% អញ្ចឹងលើកនេះគឺយើងធ្វើការ discount នេះយើងមើលនៅក្នុងអនឡាញយើងបង្ហាញនេះគឺទាំងអស់តែហ្មងស្ងាត់ out of cross 50% ហ្នឹងគឺក្នុង version ហ្នឹងណាហើយមួយវិញទៀតនេះគឺជាមួយនឹងការវាយមេមងសាយដែលនៅខាងក្រៅក្រុងដូច្នេះយើងធ្វើការវាយមេមងសាយហ្នឹងដើម្បី get item ជាមួយនឹងសម្ភារៈផ្សេងៗនៅក្នុង game របស់ GX យើងហើយក៏ដូចជាមានអង្គប៉ាដែលយើងអាចទៅបដូរនៅ NPC នៅបេជីងផងដែរចូលតាមចិត្តនេះគឺជូនប៉ាអ្នកនរគ្នាមានសុខភាពអរនិងសំណាងអរគ្រប់គ្នាបាយបាយនឹង version គេណាហើយខមមិនមួយមួយជេសុជេដល់កហើយនេះយើងចូលមើលខមមិនណានេះស្បដល់ឯណានេះលេងឌីណាយ៉ាងណាគេណាសនំពោខ្ញុំឃើញសមមិននេះចង់អស់សំណើចសម្បីខ្ញុំក៏ឆ្ងល់ដែរហើយវិណាក៏ប្រកែសនំពោមិនតែតោងនឹងការលក់កាអោចុះតម្លៃ 50% អូខេគាត់ថាវាល្អប៉ុន្តែអ្វីដែលសំខាន់នេះយើងមើលនេះតោងនឹងការស៊ីមេដូចជាគ្មាន event អីក្រៅពីអានឹងសោះហ្មងឯងថ្ងៃគិតតែ C-May server ណាក៏ C-May server ណាក៏ C-May ដូចអត់មាន event ថ្មីដូចគេណាហើយនឹងតែរាល់ថ្ងៃគិតស្អីទេហើយលេងយូរទៅដាល់ទៅដូចគ្មានអីអស្ចារសោះអញ្ចឹងបានមួយមួយជារត់ទៅលេង server គេអងហើយសួរទៅលេង server គេស្រួលប៉ុណ្ណាទៅតាមពិតវាគ្មានស្រួលអីទេវាគ្រាន់តែមាន event ថ្មីថ្មីវាល្អលេងជាង GX server ខ្មែរយើងហ្នឹងឯងអីនេះតតងនឹង server ណាអាប់ដេតយូរទៅមិនកាន់តែចម្រើននេះយូរទៅកាន់តែថយទៅឥឡូវយើងនិយាយទៅមើលនេះកាលពីមុនណាកាលពីមុនយើងមាន chat ដែរនេះនេះអា chat sundering នេះមានន័យថា chat នោះដូច chat ព្រួញអញ្ចឹងទៅពេលដែលយើងគេមកចិត្តគេចុចវាទៅវាចេញជាព្រួញណា AP មុំ 4-5000 ហើយងាប់បាត់ណាអានេះមកដល់វាងនេះអានេះ chat តាក់ឈាមបាត់អស់អា chat ដូចហ្នឹងណា chat repair នេះក៏លែងមានដែរឥឡូវណាហើយនេះester នេះ ester នេះមានមួយមួយទេណាពីរនេះដូចគ្នាប៉ុន្តែនេះជាងពាក់សម្រាប់ hero way អានេះសម្រាប់ support ទេមានថាពេលគេមកក្បែងចុចវាវាមានច្រើនចុចងាប់លឿនដែរអញ្ចឹងមានថាតើតោងនឹង event ដល់ហ្នឹងបាត់អស់លីងហ្មងហើយមិនដឹងថាគិតមិនខ្ចរងថ្ងៃហ្នឹង update ចុះឡើងក៏ថយទៅ chat នេះបន្ទាប់ពីការ copy មានថាការចុច code copy ឲ្យចេញមកចុច chat នឹងបាន auto ហ្មងទោះបីជា hero មាន chat ក៏ចុចបានដែរអញ្ចឹងបិទ chat នឹងចោលមួយណាអត់មានចេះ update change code change អីទេគឺបិទចោលបងណាចេះ repair នេះឥឡូវលេងតលាក់ឲ្យហើយមិនដឹងគិតស្អីទេបានស្អី repair ទេណាអ្នកមុំ hero ដូចខ្ញុំឯងអត់មានលុយលេងអីចប់ដាក់ hero way ទៅ go hon នេះបាត់អស់លេង chat ដល់ហ្នឹងហើយមិនដឹងរងថ្ងៃគិតលើអីទេខ្ញុំមិននេះទេតែរងថ្ងៃខ្ញុំក៏លេងចេះអីដែរគ្រាន់ថាដល់ពេលខ្ញុំលេងយូរទៅមានអារម្មណ៍ថាធុញទៅហ្មងហើយពីមួយ server ទៅមួយ server គាត់ update នគរថ្មីហ่าនគរចាស់ដែលយើងលេងហើយអស់ player លេងក៏ប្រំមិចចូលគ្នាទៀតហើយបើគេសុំតាក់ទងទៅនឹងលោកអាវ៉ាន់ចុះថ្លៃអូលក់លឿនឲ្យតែបានលុយតែបើសិនជា player សុំមិចនគរឯង no ធ្វើមិនឃើញហ្មងណាហើយខ្ញុំសនុំពោឲ្យសុបាយគួរគិតគូររឿងនឹងផងណា all player ឯងគួរតែមិចនគរចូលគ្នាឯងនគរថ្មីឯងដោយសមត្ថភាពឯងអស់មនុស្សលេងឲ្យលេងណាអត់មានមើលទេហើយគាត់ថាពីនគរថ្មីបើថានគរថ្មីមាន event មានប៉ាក់ថ្មីចេញអូខេអានឹងចេញទៅប៉ុន្តែតែពេលមកនគរថ្មីមានអាស៊ីមេដែរហើយប្រឹងមកស៊ីរោអីហើយរាល់ថ្ងៃយកអីមកគិតរាល់ថ្ងៃហ្នឹងអូខេខ្ញុំមានតែប៉ុណ្្នឹងទេហើយតើតោងបញ្ហាហ្នឹងអរគុណបាយបាយហើយអ្នកទាំងគ្នាកុំភ្លេចជួយ subscribe channel របស់ខ្ញុំផងហើយជួយដាក់រូបកណ្ដឹងហើយនឹងជួយ like page របស់ខ្ញុំផងអរគុណបាយបាយ